ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាសន្តារផាកផ្ញើសារវីដេអូពិសេសមួយទៅកាន់ចាស Black Jack ចាសសម្ដី Black Jack ក្នុងថ្ងៃគម្រប់ខួបលើកទី10របស់ Tunivon ចាសកាលពីប៉ុន្មានខែមុននេះមនុស្សជាច្រើនចាសបានរំពឹងទុកថាសមាជិកក្រុម Tunivon អាចនឹងមានឱកាសត្រឡប់មកសម្ដែងរួមគ្នាជាថ្មីម្ដងទៀតនៅលើឆាកតន្ត្រីណាមួយក្នុងថ្ងៃគម្រប់ខួប10ឆ្នាំរបស់ពួកគេប៉ុន្តែគួរឲ្យសោកស្ដាយដែលថ្មីៗសមាជិកម្នាក់គឺ Sandra Park ស្រាប់តែបានបញ្ជាក់ថា Tunivon នឹងមិនអាចរួបរួមគ្នាម្ដងទៀតនោះទេនៅក្នុងថ្ងៃខួបគម្រប់10ឆ្នាំនេះប៉ុន្តែយើងប្រកាសជាអាចជួបជុំគ្នានៅក្រោយពេលចាសសំទោសនៅពេលក្រោយណាមួយជាមិនខានទោះបីជាយ៉ាងណាក៏ដោយក្រុមអ្នកគាំទ្រនៅតែមានសង្ឃឹមដរាបណាសមាជិកក្រុមម្នាក់ៗនៅតែបន្តធ្វើការលើវិស័យនេះក្នុងនោះដែរកាលពីថ្ងៃទី11ខែឧសភាម្សិលមិញនេះគេបានប្រទះឃើញថាគេហទំព័រដ៏ធំមួយរបស់អ្នកគាំទ្រសន្តារាផាកនៅប្រទេសហ្វីលីពីនដែលមានឈ្មោះថា We Love Dara នៅក្នុងបណ្ដាញ Twitter បានបង្ហោះរូបភាពនិងវីដេអូជាច្រើនខណៈពេលដែលពួកគេកំពុងរៀបចំកម្មវិធីគម្រប់ខួបលើកទី10ឆ្នាំនៃការបង្កើតក្រុមរបស់ Tunivon អ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺតារាស្រីសន្តារាផាកក៏បានផ្ញើសារចែកជាវីដេអូទៅកាន់អ្នកគាំទ្រដែលមានវត្តមានចូលរួមក្នុងកម្មវិធីនោះផងដែរនាងបានបង្ហាញសេចក្តីស្រឡាញ់និងការដឹងគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកគាំទ្រគ្រប់ៗគ្នាដែលតែងតែស្រឡាញ់និងនៅតែស្រឡាញ់ហើយរង់ចាំការត្រឡប់មកវិញរបស់ Tunivon ចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎